ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើនំគូឆាយចានឹងទឹកជ្រលក់វាផងណាចាសសូមតាមដានទស្សនាទាំងអស់គ្នាចាសខ្ញុំមានស្លឹកឆាយចំនួន2ខាំចាសស្លឹកឆាយនេះគឺយកវាទៅលាងទឹកហើយរលាស់ទឹកវាឲ្យស្ងួតនឹងឲ្យដាក់ឲ្យវាស្ងួតទឹកណាចាំយើងយកវាមកហាន់ចានេះគ្រឿងដែលត្រូវដែលយើងត្រូវចបប្រឡាក់ស្លឹកឆាយនេះដើម្បីមានជាតិណាចាខ្ញុំមានចាំម្សៅរដីចំនួនកន្លះលីត្របាយតែមានអំបិលមានស្ករហើយនឹងមានបេកគីងសូដាចាដាក់ទៅនេះដាក់ទៅបន្តិចទេដើម្បីឲ្យបន្លែស្លឹកឆាយរបស់យើងហ្នឹងវានៅមានពណ៌ខៀវស្រស់ល្អហើយនឹងប្រេងឆាចាំបន្ទាប់មកយើងហាន់ស្លឹកឆាយចាស្លឹកឆាយខ្ញុំមិនយកអត់យកកន្លែងគល់វាទេណានេះផ្សំគ្រឿងខ្ញុំដាក់អំបិលចាមួយស្លាបព្រាកាហ្វេតបមកសើសុបដីហ្នឹងកន្លះស្លាបព្រាបាយដើម្បីវាមានជាតិណាចាបន្តមកស្ករសចាគឺអត់ដល់ពាក់កណ្ដាលស្លាបព្រាចាបន្តមកគឺបេកគីងសូដាចាបងប្អូនដែលអត់មានក៏យើងមិនបាច់ដាក់ក៏បានដែរចាគឺដាក់តែបន្តិចទេមួយចុងស្លាបព្រាកាហ្វេនេះបានហើយចាបន្តមកប្រេងឆាយកតមកយើងច្បល់វាចាច្បល់វាចូលគ្រឿងហើយឥឡូវខ្ញុំទុកវាចំនួន30នាទីដើម្បីឲ្យវាចូលជាតិល្អចានេះគ្រឿងផ្សំនឹងម្សៅចាម្សៅខ្ញុំមាន2មុខមានម្សៅឆាហើយនិងម្សៅដំណើបម្សៅអង្ករខ្សាយចាខ្ញុំយកអានេះវាល់តែនេះវាមានចំណុះវា250មីលីលីត្រចានេះម្សៅអង្ករខ្សាយតបមកនេះគឺម្សៅឆាចាខ្ញុំដាក់វ៉ាក់អាំពេញវ៉ាល់នេះគឺចំណុះវា125មីលីលីត្រចាលាយគ្នាទៅចាំបន្តមកខ្ញុំដាក់ស្ករចាស្ករសមួយស្លាបព្រាបាយកន្លះតបមកអំបិលចាំអំបិលមួយស្លាបព្រាកាហ្វេចាំបន្តមកយកទឹកដែលដាំក្តៅចាដាំក្តៅដាំពុះយកមកចាក់វាចូលហើយកូរវាចាំបន្តមកយើងដាក់ទឹកធម្មតាចាយើងថែមវាបន្តិចម្ដងដើម្បីឲ្យកុំឲ្យវារាវពេកណាចាឥឡូវបន្តពីម្សៅយើងកូរបានប៉ុណ្ណឹងហើយចាវាច្បល់ប៉ប៉ប៉ុណ្ណឹងណាហើយយើងនឹងដាក់ស្លឹកឆាយចូលបាល់វាចូលចឹងហើយខ្ញុំត្រៀមថាដើម្បីយកវាទៅចំហុយចាគឺលាបប្រេងឆាសិនដើម្បីកុំឲ្យវាជាប់នឹងថាសហ្នឹងThank you.
ស្មើចេះហើយយើងយកវាទៅចំហុយចុះបងប្អូននេះយើងដាំទឹកឲ្យពុះណាឲ្យក្តៅឲ្យវាពុះទៅចាំដាក់ថាសនំកញ្ឆែងនឹងចូលចំហុយចាំដាក់ប្រយ័ត្នផងវាក្តៅហើយយើងក្របវាចានេះគឺជាផ្នែកនៃទឹកជ្រលក់នំកញ្ឆែងចាស់ខ្ញុំមានទឹកស៊ីអ៊ូវខាប់ចំនួន1ពែងមានទឹកស្អាតមានទឹកខ្មេះស្ករសហើយនិងម្ទេសហើយដាក់ឆ្នាំងហើយដាក់ទឹកស៊ីអ៊ូវខាប់ហ្នឹងចូលបន្ទាប់មកដាក់ទឹកស្អាតចាំយើងដាក់150មីលីលីត្រណាហើយយើងបើកភ្លើងទៅណាហើយទឹកខ្មេះហើយនឹងស្ករចាស់ស្ករខ្ញុំដាក់3ស្លាបព្រាទៅបន្ទាប់មកអំបិលចាំមកខ្ញុំភ្លេចប្រាប់ត្រូវដាក់អំបិលផងអំបិល1ស្លាបព្រាកាហ្វេចាំមិញខ្ញុំដាក់3លព្រាឥឡូវថែម1លព្រាទៀតចាប់ព្រោះទឹកជ្រលក់នេះវារៀងមានរសជាតិផ្អែមចាំ1លព្រាកន្លះចុះបន្ទាប់មកថែមអំបិលកន្លះលព្រាកាហ្វេទៀតតោះមកយើងបတ်ភ្លើងបានហើយចាំចាំឲ្យត្រជាក់ជាងយើងដាក់ម្ទេសចូលចាំបងប្អូននំកញ្ឆែងដែលខ្ញុំចំហុយរយៈពេល20នាទីឥឡូវនេះវាឆ្អិនហើយចាសាកយកសមចាក់មើលចកាចាគឺវាលែងមានប្លាក់ទឹកទឹកទៀតហើយវាស្ងួតហើយខ្ញុំបិទភ្លើងហើយចាសាកយកសមចាក់មើលចកាចាគឺវាលែងមានប្លាក់ទឹកទឹកទៀតហើយវាស្ងួតហើយខ្ញុំបិទភ្លើងហើយទុកវាឲ្យត្រជាក់ចាបងប្អូននំកញ្ឆែងដែលខ្ញុំទុកត្រជាក់ហើយវាត្រជាក់ហើយណាចាពេលវាឆ្អិនវារបើកចេញពីអាថាសយើងហ្នឹងទៅមកយើងក្លាប់វាមកដើម្បីចាក់វាតោះយើងកាត់វាចាកាត់វាជាដុំដុំយកវាទៅជៀនបន្ថែមតែនេះបើយើងមិនចង់ជៀនណាយើងញ៉ាំអញ្ចឹងតែម្ដងក៏បានដែរចាំបន្តមកយកវាទៅជៀនចាំបន្តមកខ្លាញ់ប្រេងឆាក្តៅហើយឥឡូវប៉ុណ្ណេះគឺបានហើយចាំបងប្អូនរៀបរយហើយនំកញ្ឆែងរបស់ខ្ញុំចានំកញ្ឆែងនេះគឺយើងមិនបាច់ចំវិចឲ្យវាញ៉េញ៉ៃទេគឺយើងធ្វើញ៉ាំខ្លួនឯងគឺធ្វើអញ្ចឹងគឺបានរសជាតិឆ្ងាញ់ដូចគ្នាចាសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀត